វុធហានៅខេត្តព្រះសីហនុអបអសាទរខួបអនុស្សាវរីយ៍លើកទី22នៃថ្ងៃបង្កើតកងរាជអាវុធហត្ថនាយទីបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុថ្ងៃទី20កក្កដាម្សិលមិញបានប្រារព្ធពិធីអបអសាទរខួបអនុស្សាវរីយ៍លើកទី22នៃថ្ងៃបង្កើតកងរាជអាវុធហត្ថថ្ងៃទី14កក្កដាឆ្នាំ1993ថ្ងៃ14កក្កដាឆ្នាំ2015ក្រមអធិបតីភាពលោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុព្រមទាំងនាយនីរងជាច្រើនទៀតឯកឧត្តមលោកឧត្តមសេនីយ៍ត្រីហេងប៊ុនទីបានមានប្រសាសន៍ថារយៈពេល22ឆ្នាំកន្លងមកនេះយើងមានមោទនភាពជាខ្លាំងដែលមាននាយនីរងកងរាជអាវុធហត្ថទាំងអស់រួមសាមគ្គីផ្ទៃក្នុងបានល្អចេះស្រឡាញ់និងចេះជួយយកអាសាគ្នាទៅវិញទៅមកព្រៀបដោយបងប្អូនក្នុងផ្ទៃតែមួយនឹងបានយកចិត្តទុកដាក់ថែរក្សាការពារសន្តិសុខសវត្ថិភាពជូនប្រមុខរដ្ឋាភិបាលគណៈប្រតិភូជាតិនិងអន្តរជាតិប្រជាពលរដ្ឋទូទាំងខេត្តព្រះសីហនុក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលចូលមកទស្សនាកំសាន្តប្រកបដោយសវត្ថិភាពជាពិសេសទៀតកម្លាំងអាវុធហត្ថយើងបានចូលរួមយ៉ាងសកម្មក្នុងការចុះបង្ក្រាបទប់ស្កាត់នៅរាល់បទល្មើសផ្សេងផ្សេងជាច្រើនក្នុងខេត្តទទួលបានស្នាដៃនិងលទ្ធផលជាច្រើនរាប់មិនអស់វាជាសមត្ថផលគួរជាទីមោទនៈធ្វើឲ្យប្រជាពលរដ្ឋមានទំនុកចិត្តគ្រប់គ្រងនិងស្រឡាញ់មកលើកងកម្លាំងប្រដាប់អាវុធហត្ថក៏ដូចជាការចូលរួមសហការផ្តល់នូវព័ត៌មានក្នុងការទប់ស្កាត់និងបង្ក្រាបបទល្មើសបានទាន់ពេលវេលាលោកឧត្តមសេនីយ៍ត្រីបានបន្តថាអាវុធហត្ថខេត្តបានខិតខំសន្សំសំចៃថវិកានិងស្វែងរកប្រភពចំណូលពីសប្បុរសជនដើម្បីកសាងជួសជុលសាងសង់អគារស្នាក់នៅនិងចាក់បេតុងផ្លូវក្នុងបរិវេណបញ្ជាការកងរាជអាវុធហត្ថខេត្តចំណាយថវិកាអស់310,000 ដុល្លារចំណាយមេបញ្ជាការនាយរងអាវុធហត្ថដែលចូលនិវត្តន៍មានជំងឺមានជីវភាពខ្វះខាតនិងក្រុមគ្រួសារអាវុធហត្ថដែលទទួលមរណភាពអង្គភាពតែងតែចូលរួមជួយឧបត្ថម្ភជាអង្គការថវិកានិងសម្ភារៈដល់អាវុធហត្ថក្នុងឱកាសនោះលោកបានរៀបចំថវិកានិងសម្ភារៈមួយចំនួនចែកជូនគ្រួសារអាវុធហត្ថចូលរួមចំនួន22នាក់ក្នុងម្នាក់ទទួលបានអង្គ25គីឡូក្រាមមី1កេះតូចមង1ភួយ1សរង1ក្រមា1ស្បែកជើង1គូនិងថវិកា100,000 រៀល